old okay death នឹងគឺសំឡេងដែលសូធាយើងអ្នកនរគ្នាឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាពីការសំឡេងរបៀបបញ្ចេញយ៉ាងម៉េចហ្នឹងជាមួយនឹង old okay ហើយហេតុនេះបានជាចេញ how old are you ហ្នឹងហេខ្ញុំវាយអសូ old ហើយអ្នកនរគ្នា old okay as child old នឹងបញ្ចេញសំឡេងយ៉ាងម៉េច okay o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 kay អានេះខ្យល់សូ l ណាអ្នកនរគ្នា o ហើយ e អសូ l គឺដាប់ហើយយើងប៉ះអាគោលថ្មីមុខនេះណា old old okay old យើង o ហើយ o កាចេញសំឡេង o យ៉ាងម៉េចនេះ o ដាប់ហើយយើងហៀងទៅក្រោយបន្តិចណា o o o ហើយទៅគប់ជាមួយនឹងអសូ l l គឺអញ្ចេះណា old okay old okay ដល់សំឡេង d គឺទុយមិញហ្នឹងណានេះគឺទុយដាដា okay how old how old okay អាសំឡេង d គឺដាប់របស់គឹងឡើងខ្ពស់ឡើងខ្ពស់មកមកទប់មួយក្លោតលើ okay នេះណាក្អោមលើឡំក្លោតក្អោមហ្នឹងអញ្ចឹង how old ចាំដាស់ណាអញ្ចឹង o ណាមកក្រោយ o ចុងដាក់ទៅប៉ះនេះ l old old ហើយ how old how old okay ណាទៅពេល old ដែលយើងបានបញ្ចេញសំឡេងនេះមិញហ្នឹងណា how old វាជួបជាមួយ r u okay តែចេញ how old da da okay how old are you how old are you okay ចឹងយើងសួរតើអ្នកអាយុប៉ុន្មានហើយអ្នកអាយុប៉ុន្មានយើងសួរម៉េច how old are you okay